បាទជំរាបសួរលោកអ្នកគ្រូទាំងអស់គ្នានេះគឺជាវីដេអូដែលខ្ញុំនឹងបង្ហាញជូនទៅកាន់លោកអ្នកគ្រូទាក់ទងនឹងបញ្ហាដែលលោកអ្នកគ្រូអាចចុះវត្តមាននៅក្នុង Google Meet បានជាពិសេសនោះគឺនៅក្នុងកន្លែងចុចដំណ link នៅពេលដែលលោកអ្នកគ្រូចុចទៅគឺវាអត់មាន load ជា link អញ្ចឹងដើម្បីដំណោះស្រាយវាបានខ្ញុំសូមបង្ហាញបន្តិចសិនទាក់ទងនៅក្នុងវិធីសាស្ត្ររបស់ក្នុងការចូលអញ្ចឹងខ្ញុំចុចទៅតាមតំណ link Google Meet នេះដើម្បីធ្វើជាឧទាហរណ៍ជូនទៅកាន់លោកអ្នកគ្រូអញ្ចឹងខ្ញុំសូមជ្រើសរើសជាខ្ញុំហើយខ្ញុំចូលទៅក្នុងហ្នឹងចុច Google សិនមកហើយលោកអ្នកគ្រូអាចចូលទៅក្នុង Play Store ដោយសារតែខ្ញុំប្រើប្រាស់ទៅលើ Android បន្ទាប់មកលោកអ្នកគ្រូចូលទៅក្នុងកន្លែង Search ឬក៏លោកអ្នកគ្រូអាចប្រើប្រាស់កន្លែង App នេះក៏បានលោកអ្នកគ្រូគ្រាន់តែវាយពាក្យថា Google Meet ដើម្បីចូលទៅក្នុង Google Meet ដើម្បីទៅដល់កន្លែង download Google Meet ហ្នឹងមកបន្ទាប់មកលោកអ្នកគ្រូធ្វើការលុបទៅលើកម្មវិធី Google Meet ហ្នឹងចោលទៅហើយបន្ទាប់មកលោកអ្នកគ្រូធ្វើការ update អញ្ចឹងរងចាំឲ្យវា update ឲ្យរួចរាល់សិនរងចាំបន្តិចដល់វាដំណើរការពេញអញ្ចឹងលោកអ្នកគ្រូ open វាមកតែមានន័យថាលោកអ្នកគ្រូបានដំឡើងទៅលើកម្មវិធី Google Meet បានដោយជោគជ័យម្ដងទៀតហើយអញ្ចឹងខ្ញុំសូមចូលទៅតាមដំណ link ដដែលអញ្ចឹងខ្ញុំប្រើ Gmail នេះ